ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបឆាគ្រឿងក្នុងរសជាតិប្រៃផ្អែមដែលចំពោះឆាគ្រឿងក្នុងនេះដែរយើងអត់មានប្រើបន្លែអីក្រៅពីខ្ទឹមក្រហមជំនួសឲ្យបងប្អូនទី1វាកាត់ក្លិនឆ្អាបពីគ្រឿងក្នុងហើយមួយវិញទៀតពេលដែលយើងឆាទៅគឺឈ្ងុយមែនទែនឥឡូវនេះគ្រឿងផ្សំរបស់ខ្ញុំមានដូចជាផ្នែកសាច់មានលំពេងជាមួយនឹងកលៀនចាហើយចំពោះអាកលៀននឹងយើងពុះវាជា2ដើម្បីឆ្កឹះអសសចេញកុំឲ្យវាមានក្លិនឆ្អាបឬក៏ឆ្អេះហើយខ្ញុំដាក់ថ្លើមព្រោះអីមុខម្ហូបនេះគឺជាមុខម្ហូបដែលកូនកូនខ្ញុំចូលចិត្តហើយអ្វីដែលពិសេសដែលខ្ញុំចង់បង្ហាញបងប្អូនមុខម្ហូបនេះយើងអាចធ្វើជាគ្រឿងក្លែមក៏បានឬក៏យើងអាចយកមកញ៉ាំជាអាហារជាមួយបាយក៏បានដែរចាឥឡូវនេះពោះគ្រឿងផ្សំមានដូចជាខ្ទឹមសខ្ទឹមក្រហមបងប្អូនប្រើច្រើនក៏បានដែរព្រោះឲ្យយើងជំនួសវាដែលយើងប្រើវាធ្វើជាបន្លែហើយបន្តមកទៀតយើងប្រើម្ទេសបងប្អូនមានម្ទេសខៀវអែបទៀតក៏រិតតែពិសេសដែរចាគល់ស្លឹកខ្ទឹមឥឡូវនេះខ្ញុំចាប់ផ្ដើមចិញ្ច្រាំខ្ទឹមសមុនយើងហាន់វាជាដុំដុំរាងធំធំចេះបងប្អូនចំពោះគ្រឿងក្នុងបងប្អូនគ្រឿងក្នុងជ្រូកឬក៏គ្រឿងក្នុងមាន់ក្តោយពេលដែលឆាយើងរំលីងវាឲ្យដាច់ទឹកណាឆ្ងាញ់ឆាតតដាច់ទឹកឲ្យស្ងួតបានវាឆ្ងាញ់បងប្អូនហើយវាមានភូមិក្លិននេះបងប្អូនលំពេងលំពេងនេះរសជាតិវាមកបែបម្នាក់នឹងខ្លើមចាបងប្អូនឥឡូវនេះគ្រឿងផ្សំរបស់យើងខ្ញុំបានចិតក៏ដូចជាសាច់ក៏ខ្ញុំបានហាន់រួចដែរចំពោះមុខម្ហូបមុខនេះបងប្អូនងាយលឿនទៀតហើយគ្រឿងផ្សំតិចតោះឥឡូវខ្ញុំទៅបង្ហាញបងប្អូនពីរបៀបឆាប្រៃផ្អែមមុនដំបូងខ្ញុំដាក់ខ្ទឹមសចូលបងពងឲ្យឈ្ងុយចឹងដែលខ្ទឹមយើងអត់តាន់ក្រហមបងប្អូនយើងបន្ថែមជាមួយនឹងស្ករសឬក៏ស្ករក្រហមក៏បានដែរដើម្បីឲ្យឆារបស់យើងពោកាន់តែទំនងចឹងខ្ញុំឲ្យទៅឆាខ្ញុំធ្វើទាំងចឹងឲ្យបងប្អូនទៅចឹងទៅឆារបស់យើងក្រហមស្អាតមែនទេដូចយើងកន្លោចស្ករចឹងហើយបន្តទៅយើង
ងឆាសាច់ជាមួយនឹងខ្ទឹមបំពងបងប្អូនខ្ញុំឆាវាតតដាច់ទឹកបើមកបងខ្ញុំបងជិះវិញហើយខ្ញុំចាក់ទឹកងងហើយវាឆ្អិនសាប់ល្អចឹងណាយើងកុំចង់ចាក់គ្រឿងថែមគ្រឿងអីចូលចាអើបាញ់មិញយើងបានកន្លោចស្ករអញ្ចឹងវាមានជាតិផ្អែមហើយហើយមួយវិញទៀតខ្ញុំបានចាក់ទឹកត្រីឥឡូវនេះខ្ញុំបានរងាស់វាឲ្យឆ្អិននេះបងប្អូនខ្ញុំបន្ថែមជាមួយនឹងប៊ីចេងបន្តិចហើយចាំយើងភ្លក់ថែមថយគ្រឿងទៅពេលក្រោយចំពោះស្ករប៉ុណ្ណឹងវាសមល្មមហើយតែចំពោះអំបិលប្រហែលជាត្រូវថែមទៀតបងប្អូននេះសាច់យើងចិតវិញទឹកបន្តមកទៀតខ្ញុំចាប់ផ្ដើមដាក់ខ្ទឹមក្រហមដូចខ្ញុំបញ្ជាក់ប្រាប់បងប្អូនអញ្ចឹងណាខ្ទឹមក្រហមយើងយកមកធ្វើជំនួសបន្លែអញ្ចឹងខ្ញុំប្រើខ្ទឹមក្រហមច្រើននៅតាមហាងបងប្អូនគេប្រើពួកប្រភេទខ្ទឹមក្រហមទុំទុំអញ្ចឹងគេឆាទាំងមូលទាំងមូលហ្មងណាហើយហាងតែទៅវាឆ្អិនណាថែមអំបិលបន្តិចចាឥឡូវនេះឆាយើងចាប់ផ្ដើមឆ្អិនរីងទឹកក៏រសជាតិល្មមដែរចង់ប្រចាប់ខ្ញុំដាក់ម្ទេសបងប្អូនប្រើម្ទេសហឹរនេះក៏បានម្ទេសហាវ៉ៃក៏បានដែរបងប្អូនដើម្បីឲ្យវាហឹរតិចតិចអីចឹងបានឆ្ងាញ់បើអត់ហឹរខ្លះក៏អត់កើតដែរតែអានេះស៊ីសងលើបងប្អូនចូលចិត្តដែរចឹងណាហើយបន្តមកទៀតខ្ញុំដាក់ពោតខ្ទឹមអត់ខ្វះដែរបងប្អូនអើយរួយរាល់ហើយបងប្អូនជម្រាបសួរអំពូមីងឥឡូវនេះឆ្អិនហើយបងប្អូនមុខម្ហូបនេះគាត់ឯងចូលចិត្តទេចូលចិត្តឥឡូវខ្ញុំឲ្យគេភ្លក់ព្រោះគេចូលចិត្តអញ្ចឹងឆ្ងាញ់គេថាឆ្ងាញ់មិនឆ្ងាញ់ថាមិនឆ្ងាញ់ឆ្ងាញ់ហ៎នេះបាយអស់មួយចានអស់ពីរចានមុខម្ហូបហ្នឹងធ្វើសឹងរាល់ថ្ងៃមែនទេឆ្ងាញ់បងប្អូនអញ្ចឹងវីដេអូរបៀបឆាគ្រឿងក្នុងប្រៃផ្អែមចាបន្លែខ្ទឹមក្រហមរបស់ខ្ញុំក៏រួចរាល់ដែរអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូនេះពីដើមរហូតដល់ចប់បើសិនជាបងប្អូនមានការសំណូមពរចង់ឲ្យខ្ញុំថតពីមុខម្ហូបអីផ្សេងទៀតអាចខមមិននៅខាងក្រោមវីដេអូបានអរគុណជម្រាបលា